វិបោហើយឯកឧត្តមហ៊ុនជាចេញមុខស្នើក្រសួងវប្បធម៌ក៏ហៅក្រុមសម្ដែងរឿងទុំទាវកលៃមកកាត់សេចក្តីឡើងវិញអស់លោកអ្នកនាងនិងប្រិយមិត្តជាទីមេត្រីលោកអ្នកគឺពិតជាបានជ្រាបហើយរឿងរ៉ាវដ៏ក្តៅគគុកមួយនៅក្នុងសង្គមខ្មែរយើងពាក់ព័ន្ធជាមួយនឹងការយករឿងទុំទាវមកសម្ដែងកលៃក្នុងអត្ថន័យលេងសើចប៉ុន្តែមិនបានគិតអំពីចារប្រពៃណីវប្បធម៌ក៏ដូចជាជាតិសាសនាដ៏រុងរឿងរបស់ខ្មែរយើងបែរជាធ្វើឲ្យចាមានកំហុសខុសឆ្គងធ្ងន់ធ្ងរមែនទែនធ្វើឲ្យមានមតិជាច្រើនបានសម្ដែងការមិនពេញចិត្តនិងចង់ឲ្យចាក្រុមដែលសម្ដែងទាំងអស់នោះទទួលខុសត្រូវចំពោះមុខច្បាប់ទោះបីជាយ៉ាងណាមិញកាលពីថ្ងៃទី10កុម្ភៈឆ្នាំ2021កន្លងទៅនេះក្រុមសម្ដែងរឿងទុំទាវបានធ្វើកិច្ចសន្យាជាលាយលក្ខណ៍អក្សរដោយធ្វើការសន្យាធានាមុខច្បាប់ថាខ្លួនឈប់ប្រព្រឹត្តបែបនឹងក៏ដូចជាការបញ្ចេញវីដេអូឬសកម្មភាពអះអាងជាដើមឡើយដោយឡែកចាកាលពីយុគមិញនេះផងដែរអ្វីដែលធ្វើឲ្យមហាជនសង្កេតឃើញនិងចាប់អារម្មណ៍នោះគឺយោងទៅតាមផេក Facebook ផ្លូវការរបស់ឯកឧត្តមហ៊ុនជាបានបញ្ចេញសារមួយដល់ភ្ញាក់ផ្អើលដោយបានសរសេរ caption ក្នុងអត្ថន័យស្នើសុំក្រសួងវប្បធម៌និងវិចិត្រសិល្បៈបែបនេះថាវាពិតជាអយុត្តិធម៌ណាស់សម្រាប់ចំបៃខ្មៅតាមមើលទៅប្រហែលគ្រួសារចំបៃខ្មៅគ្មានអីពាក់លើស្មាដោយគេដឹងចំបៃខ្មៅខុសតែមួយមុខត្រូវទទួលទោសតែស្អីគេទុំទាវ2021ខុសច្រើនណាស់តែត្រូវលើកលែងទៅវិញរឿងទុំទាវ2021ជាប្រធានបទដ៏ក្តៅដូចទឹកពុះចាដូចទឹកកំពុងពុះដើម្បីរកយុត្តិធម៌ដល់ជាតិសាសន៍ដូចគ្នានោះយើងត្រូវតែមានតម្លាភាពជាមួយគ្នាខ្ញុំសូមស្នើក្រសួងវប្បធម៌ក៏ហៅបុគ្គលដែលបានជោគរឿងទុំទាវមកបំផ្លាញនាំឲ្យប៉ះពាល់ព្រះពុទ្ធសាសនានិងអក្សរសាស្ត្រខ្មែរយកទៅចាត់ការតាមនីតិវិធីនៃច្បាប់ឡើងវិញដើម្បីបំពេញនឹងរកយុត្តិធម៌ដល់ជនរងគ្រោះនិងជនរួមជាតិខ្មែរទាំងអស់ដែលមានភាពស្មើគ្នាកុំឲ្យរះថាវាខុសត្រង់ណាពីខ្ញុំបងជានៅក្នុងនោះផងដែរឯកឧត្តមហ៊ុនជាក៏បានភ្ជាប់រូបចំបៃខ្មៅជាមួយក្រុមអ្នកសម្ដែងរឿងទុំទាវ2021ផងដែរដោយជោងទៅតាមអត្ថន័យដែលលោកបានបង្ហោះនោះគឺលោកចង់ឲ្យមានតម្លាភាពស្មើគ្នាចំពោះមុខច្បាប់ករណីប្រមាថជាតិរបស់ចំបៃខ្មៅនិងករណីរឿងទុំទាវប្រឌិត2021ដែលប៉ះពាល់ដល់តម្លៃសាសនានិងសិលធម៌សង្គមដូច្នេះផងដែរគឺយើងមានតែរងចាំមើលបន្តទៀតថាតើនឹងចាក្រសួងវប្បធម៌នឹងចាត់វិធានការបែបណាជាបន្តទៀតជាមួយនឹងករណីនេះចាហើយសម្រាប់ចាឯកឧត្តមហ៊ុនជាដែលមានការមិនពេញចិត្តចំពោះអ្វីដែលក្រុមសម្ដែងចារឿងទុំទាវប្រឌិត2021ចាគឺដូចគ្នាទៅនឹងបងប្អូនប្រជាពលរដ្ឋខ្មែរយើងភាគច្រើនដែលមិនគ្រប់គ្រងនោះទេចាដោយគ្រាន់តែទទួលកំហុសហើយក៏ចប់រឿងនោះភាគច្រើនគឺគេតែងតែយកទៅប្រៀបធៀបជាមួយនឹងរឿងចំបៃខ្មៅចាដែលបានប្រមាថទៅដល់ជាតិសាសន៍ខ្មែរចាគឺបានចាប់គុកប្រហែលឆ្នាំអញ្ចឹងទៅហេតុអ្វីបានជាក្រុមនេះចាគឺគ្រាន់តែធ្វើកិច្ចសន្យាសុំទោសហើយក៏រួចខ្លួនចាអញ្ចឹងគឺមានមតិចម្រុងចម្រាស់ជាច្រើនពាក់ព័ន្ធជាមួយនឹងករណីនេះផងដែរដូច្នេះសង្ឃឹមថាតើនឹងមានអ្វីចាបន្តទៀតនៅវគ្គក្រោយនឹងខ្ញុំនឹងជម្រាបជូនទៅដល់អស់លោកអ្នកជាមួយនឹងរឿងរ៉ាវនេះនៅពេលនេះសូមបញ្ចប់ព័ត៌មានរបស់យើងតែត្រឹមប៉ុណ្ណេះចាសូមអរគុណចំពោះការតាមដានទស្សនារបស់អស់លោកអ្នកជួបគ្នានៅជាមួយរឿងនេះខ្ញុំនៅវីដេអូក្រោយៗទៀត